ទៅឲ្យឆ្លុះទាស់តែងគ្នាកុំឲ្យម៉ែមិញចេះរើរឿងកងអៀអូមកថាញ៉ោចៅទាំងអស់គ្នាហ្នឹងម៉ែមិនមានលោកទូលោកពេញអីទូបីម៉ែមាត់មុនមាត់ច្រាលកូនតម៉ែបបាច់បបោចកូនម៉ែមិនយកទូអីដែរឬអត់ពូឲ្យមានកម្មពៀនធាអីចាំដឹងតូចបាទម៉ែអីលេងសើចលោកលោកអីទេឡងម៉ែកុំឲ្យមានបាទមានកម្មអីមកឆ្នាំថ្មីនេះខ្ញុំកូនពូទៅជ្រកទៅផ្ទះវិញសូមផ្លូវចិត្តផ្លូវឆ្ងាយសូមទេវតាទិស8នោះទិស8នឹងជួយតាមថែរក្សាកូនខ្ញុំឲ្យដល់កំឡងផ្លូវឲ្យត្រង់ទៅដល់ផ្ទះឲ្យបានក្តីសុខក្តីចម្រើនម្យ៉ាងទៀតចៅជួតចៅបកើទាំងអស់ឲ្យចៅទីទីឲ្យចៅមានបញ្ញាឲ្យចៅខ្លងជំទាវ3ឲ្យរកឲ្យហ៊ានអសរឲ្យបានចេះចាំចំណាំឲ្យបានម្យ៉ាងទៀតកូនទាំងអស់នឹងម៉ែអត់មានយកទូសីអីទេម៉ែក៏អត់ឲ្យកូនបាបអត់មានឲ្យបាបឲ្យកូនចាប់ដៃគ្នាចំណាស់ចំណាស់ណាស់ឲ្យឲ្យតប្រមុខជាតិកុំឲ្យមានឧបសគ្គអីទៀតមានសូមឲ្យបងជាឆ្ងាយសូមទីតាជួយថែស្វាកូនខ្ញុំឲ្យបានសុខសាន្តទាំងអស់គ្នាកូនសាធុសាធុសាសូមជូនអ្នកផលចំពោះទៅដល់មាតាបិតាគុណគ្រូអបជាយាចាគុណមេកាប្រាជីសុលឺហាទីដូចជីតាគុណអបជាណាលោកម្ចាស់ចៃថាសូមជូនអ្នកផលគុណសា